សហព័ន្ធសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃកម្ពុជាហ្នឹងគឺយើងបង្កើតឡើងនៅថ្ងៃទី24 ខែមិថុនាឆ្នាំ2010ក្នុងនោះមានសមាជិកចូលរួម58នាក់មកពីបណ្ដាខេត្តទាំង6មានខេត្តមណ្ឌលគិរីរតនគិរីស្ទឹងត្រែងក្រចេះព្រះវិហារនិងខេត្តកោះកុងសហព័ន្ធសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃកម្ពុជារបស់យើងគឺមានគោលបំណងបេសកកម្មហ្នឹងគឺដើម្បីលើកស្ទួយជីវភាពដល់សហគមន៍យើងនៅក្នុងតំបន់ឲ្យមានប្រាក់ចំណូលចូលមកដល់ក្នុងទូគ្រួសារនីមួយៗក៏ដូចជាជួយកាត់បន្ថយភាពក្រីក្រតាមរយៈការប្រមូលទឹកឃ្មុំព្រៃរបស់យើងហើយនឹងក៏ជួយថែរក្សាការពារព្រៃឈើនិងអភិរក្សឃ្មុំព្រៃរបស់យើងផងដែររាល់ថ្ងៃចំពោះការរៀបចំស្ថាប័នរបស់ក្រៅបណ្ដាញអ្នកប្រមូលឃ្មុំព្រៃហ្នឹងជាងឃើញថាគាត់នៅមានកម្រិតប៉ុន្តែការងារនេះគាត់អាចបន្តទៅមុខទៀតបានហើយក៏នឹងក្លាយទៅជាសហគ្រាសមួយបានលុះត្រាតែទាំងអស់គ្នាហ្នឹងមានទីមួយការតាំងចិត្តខ្ពស់ដើម្បីរៀបចំប្រមូលផ្ដុំគ្នាថាដើម្បីបង្កើតទៅជាស្ថាប័នមួយដែលមានលក្ខណៈពាណិជ្ជកម្មពិតប្រាកដពីព្រោះរាល់ថ្ងៃគាត់កំពុងដើរតួនាទីប្រៀបបានដូចជាគ្រាន់តែក្រុមសហគមន៍មួយទេប៉ុន្តែអ្វីដែលសំខាន់ជាងនឹងទៅទៀតគឺគាត់ត្រូវតែព្យាយាមលើកកម្ពស់ខ្លួនឯងតាមរយៈថាលើបង្កើតជារចនាសម្ព័ន្ធមួយឲ្យច្បាស់លាស់ទៅជាសហគ្រាសមួយពិតប្រាកដហើយចុះបញ្ជីឲ្យត្រឹមត្រូវក្នុងនាមរដ្ឋបាលវិជាក៏ដូចជាក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំក៏ចង់ឲ្យសហព័ន្ធសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃកម្ពុជាយើងនេះបាទធ្វើយ៉ាងណាឲ្យគាត់បាទយើងមានការទទួលស្គាល់ដោយស្របច្បាប់ជាពិសេសគឺថាគឺគាត់ត្រូវតែស្ថិតនៅក្រោមបាទផ្លាកមួយគឺសហគមន៍ព្រៃឈើនេះតែម្ដងបាទដើម្បីឲ្យគាត់ធានាបានបាទនៅការទទួលស្គាល់ដោយស្របច្បាប់ដែលយើងមានច្បាប់ស្តីព្រៃឈើយើងមានអនុក្រឹត្យស្តីពីការគ្រប់គ្រងសហគមន៍ព្រៃឈើយើងមានប្រកាសស្តីពីគោលការណ៍ណែនាំសហគមន៍ព្រៃឈើរួចហើយដែលយើងគ្រប់គ្រងទៅដល់បាទដំណើរការនៃការរៀបចំនៃការអភិវឌ្ឍសហគមន៍ព្រៃឈើជាទូទៅតំបន់ខ្ញុំប្រមូលឃ្មុំនឹងក្នុងមួយក្រុមវាមានចាប់ពី2នាក់រហូតទៅដល់5នាក់ពេលទៅយកឃ្មុំនឹងមានសម្ភារៈដូចជាកំបិតស្បៃការពារមុខពីដងទឹកកានខ្សែពេលទៅដល់ព្រៃតំបន់ដែលមានឃ្មុំនឹងមានដាក់លេខតាមដើមឃ្មុំនឹងខ្លះវាអត់មានលេខទេយើងកាប់ដើមឈើចំណាំទៅដល់យើងដឹងថាឃ្មុំនឹងវាទុំហើយយើងមើលទៅតាមស្ថានភាពរបស់វាក្បាលទឹកចិត្តវាបិទដោយកំបោរក្បាលទឹកនឹងអានឹងឃ្មុំនឹងគេហៅថាឃ្មុំទុំរួចបាទយើងចាប់ផ្ដើមថាឃ្មុំនឹងទុំហើយយើងចាប់ផ្ដើមធ្វើគប់អំពីស្លឹកឈើប្រើដោយផ្សែងភ្លើងពេលឡើងយកទៅដល់ឃ្មុំនឹងយើងកាត់តែ 80% ទុក 20% ដើម្បីឲ្យវាចិញ្ចឹមកូនតទៅមុខពីព្រោះយើងទុករក្សាគុណភាពវាអញ្ចឹងយើងយកអាចបានទៅ2ទៅ3ដងរួចមកអ្នកលើទម្លាក់មកឲ្យអ្នកក្រោមរើសមានមេឃ្មុំងាប់ហើយនឹងមានសម្រាមឬក៏កតិចកទីឈើហ្នឹងយើងសម្អាតវាចេញបានយើងចាក់ពីធុងទី1មកដល់ដាក់ធុងទី2បានយកទៅលក់ឲ្យគណៈកម្មការពេលអ្នកយកឃ្មុំបានយកក្បាលទឹកឃ្មុំមកលក់ហ្នឹងគឺខ្ញុំយកមកត្រួតពិនិត្យមើលតើឃ្មុំហ្នឹងចាស់ឬក៏ខ្ចីដោយពិនិត្យមើលក្បាលទឹកហ្នឹងបើក្បាលទឹកហ្នឹងពណ៌ក្រហមហើយទឹកវាឡើងប៉ោងហ្នឹងគឺហ្នឹងជាឃ្មុំដែលពេញចំណាស់ល្អដោយបិទកបោចិត្តពិនិត្យរួចហើយហ្នឹងក៏ពិនិត្យជាតិទឹកហ្នឹងក្នុងការពិនិត្យហ្នឹងគឺយើងធ្វើការវាយតម្លៃតាមកម្រិតបន្ទាប់មកទៀតយើងក៏ថ្លឹងមើលទម្ងន់ទឹកឃ្មុំហ្នឹងហើយក៏ធ្វើវិក័យប័ត្រចំណាយការទិញទឹកឃ្មុំហ្នឹងដោយផ្ដល់ទៅឲ្យអ្នកលក់ហ្នឹងទាំងវិក័យប័ត្រនិងថវិកាហើយបន្ទាប់មកទៀតយើងក៏យកក្បាលទឹកឃ្មុំហ្នឹងទៅកាត់ជាដុំតូចៗចម្រោះក្នុងធុងឯណោះពេលយើងច្រោះទឹកឃ្មុំហើយក៏យើងច្រកចូលទៅក្នុងកានដោយបិទក្របវិចិត្រហើយយើងយកទៅដាក់នៅក្នុងបន្ទប់យ៉ាងស្អាតដោយមានសុវត្ថិភាពមានខ្យល់អាកាសចេញចូលល្អមានធាតុត្រជាក់
ហើយមានពលឺគ្រប់គ្រាន់មុននឹងយើងបញ្ជូនទៅកន្លែងសហគ្រាសប្រមូលនិងអភិរក្សឃ្មុំព្រៃគឺយើងបានបិទกระดาษព័ត៌មានចេញពីប្រភពសហគមន៍នៅពេលដែលសមាជិកដឹកទឹកឃ្មុំមកដល់សហព័ន្ធគណៈកម្មការត្រួតពិនិត្យរបស់សហព័ន្ធបានត្រួតពិនិត្យលើចំនួនកានទឹកឃ្មុំដែលដឹកមកដល់សហព័ន្ធពិនិត្យលើក្រដាសព័ត៌មានពីសហគមន៍ដើម្បីបញ្ជាក់នៅចំនួនទឹកឃ្មុំពិនិត្យកាននីមួយៗត្រូវមានភ្ជាប់ព័ត៌មានប្រភពជាតិទឹកទម្ងន់ប្រភេទផ្កាឬកដាមឈើបន្ទាប់ពីមានរួចហើយគណៈកម្មការនឹងរៀបចំថ្លឹងនិងកត់ត្រាចូលបញ្ជីស្តុករបស់សហព័ន្ធបន្ទាប់ពីថ្លឹងគណៈកម្មការបើកគម្របយកទឹកឃ្មុំកាននីមួយៗមកពិនិត្យជាតិទឹកចុះទិន្នន័យជាក់ស្ដែងបន្ទាប់ពីថ្លឹងនិងពិនិត្យរួចបង់លេខការនីមួយៗតាមលេខរៀងបន្ទាប់ពីយើងពិនិត្យរួចហើយយើងរៀបចំចុះហត្ថលេខាលើបានព័ត៌មានទឹកឃ្មុំដោយមានការព្រមពីសហព័ន្ធនិងសមាជិកដឹកទឹកឃ្មុំទុកមួយច្បាប់នៅសហព័ន្ធនិងមួយច្បាប់ទៀតទៅសហគមន៍វិញដើម្បីងាយស្រួលក្នុងការទូទាត់សាច់ប្រាក់បោះត្រាសហព័ន្ធលើស្លាកកានដើម្បីបញ្ជាក់ថាទឹកឃ្មុំបានពិនិត្យរួចរាល់ហើយពេលប្រគល់ទឹកឃ្មុំទៅឲ្យអ្នកទិញភាគីអ្នកទិញបានរៀបចំថ្លឹងពិនិត្យជាតិទឹកដើម្បីផ្ទៀងផ្ទាត់នៅក្រដាសព័ត៌មានដែលបាត់ចាប់ការគណៈកម្មការបានរៀបចំបានប្រគល់ទំនិញនិងរៀបចំប្រកាសច្បាប់លក់ឲ្យដោយចុះហត្ថលេខាពីគណៈកម្មការសហព័ន្ធនិងអ្នកទិញបានប្រគល់ទំនិញនិងប្រកាសច្បាប់នោះត្រូវបានរក្សាទុកមួយច្បាប់នៅសហព័ន្ធនិងមួយច្បាប់ទៀតប្រគល់ជូនអ្នកទិញវិញទឹកឃ្មុំខែប្រាំងហើយខែវស្សាមិនខុសគ្នាចេញពីផ្ទះទៅពីម៉ោង7ព្រឹកម៉ោង4មកវិញហើយទៅវិញល្ងាចទេមកដូចខាងនគរីទេហើយគេតអាចដេកផ្លូវមកយកទៅ2យកបើនៅខ្ញុំខេត្តកកងឯងទៅវិញល្ងាចទៅមួយថ្ងៃបាន5អំបោក3អំបោកទៅឆ្លងទៅពាំងឯងមានដៃអូងឯបាទឹកខ្មោចកេះខ្មោចកងดือឆ្លងดือរោតាមពីម្រងខ្មាច់ចឹងពីជំរាបញៀបយើងកាត់ទឹកទៅខាងគេយកមុំខែប្រាំងគេមានឆ្លងទៅគេដូចខាងខ្ញុំនៅខេត្តកកងនេះវាស្រួលមិនអត់ភ្លៀងទៀតហើយវាស្រួលយកទៀតហើយដើមឈើខាងគេនោះគេលើងតាមយកតាមព្រៃភ្នំហើយពោះបើនៅខ្ញុំឯងព្រៃតំបន់ទីបទឹកលិចចឹងយកប្តីក៏ឃើញដែរគោលបំណងនៃការធ្វើឡូគំរូតកតងទៅនឹងការតាមដានឃ្មុំហ្នឹងគឺគោលបំណងយើងទី1គឺចង់ដឹងថាតើនៅក្នុងតំបន់ព្រៃរបស់យើងហ្នឹងឃ្មុំកើនឡើងឬក៏មានការថយចុះហើយទី2គឺយើងចង់តាមដានទៅលើការអនុវត្តបច្ចេកទេសប្រមូលឃ្មុំរបស់សមាជិកថាតើគាត់បានអនុវត្តទៅតាមបច្ចេកទេសហ្នឹងឬក៏អត់ហើយចំណុចទី3យើងចង់សិក្សាទៅលើប្រភេទរុក្ខជាតិផ្កាមួយចំនួនដែលជាជំរករបស់ឃ្មុំហើយនឹងជាអាហាររបស់សត្វឃ្មុំដំណើរការនៃការរៀបចំឡូនេះគឺទី1គឺយើងចាប់ផ្ដើមរៀបចំការប្រជុំដើម្បីកំណត់តំបន់ជាមួយនឹងសមាជិកសហគមន៍ការកំណត់តំបន់គឺចែកជា2គឺទី1គឺតំបន់ដែលសម្បូរទៅដោយឃ្មុំហើយទី2គឺជាតំបន់ដែលមិនសូវមានឃ្មុំរស់នៅបន្ទាប់ពីយើងបានកំណត់តំបន់នៅលើផែនទីជាមួយនឹងសមាជិកសហគមន៍ហើយគឺយើងបានចុះទៅធ្វើការជាក់ស្ដែងដើម្បីរៀបចំឡូគំរូនៅតាមតំបន់ទាំងពីរនោះក្នុងឡូនីមួយៗគឺមានរយៈចម្ងាយប្រវែង2គីឡូម៉ែត្រហើយយើងធ្វើការអង្កេតនៅសងខាងឡូនោះគឺប្រវែង50ម៉ែត្រសងខាងយើងធ្វើការកត់ត្រាទៅលើទិន្នន័យមួយចំនួនដូចជាប្រភេទដើមឈើប្រភេទផ្កាឈើហើយ WWF បានជួយគាំទ្រផ្នែកបច្ចេកទេសទៅដល់សហគមន៍ដូចជាបង្រៀនពួកគាត់ឲ្យចេះប្រើប្រាស់នៅឧបករណ៍ GPS ហើយនឹងបង្កើតឲ្យមាននៅទម្រង់សម្រាប់កត់ត្រាទិន្នន័យដែលយើងបានធ្វើការអង្កេតបន្ទាប់មកយើងក៏បានជួយគាត់នៅក្នុងការធ្វើការវិភាគទៅលើទិន្នន័យទាំងអស់នោះហើយបង្ហាញមកដល់សហគមន៍វិញហើយសម្រាប់សហគមន៍គឺតួនាទីរបស់គាត់នៅក្នុងការរៀបចំឡូគំរូនេះទី1គឺគាត់ចូលរួមកំណត់តំបន់ចូលរួមធ្វើការកត់ត្រានៅទិន្នន័យជារៀងរាល់ឆ្នាំហើយនឹងការផ្សព្វផ្សាយទៅដល់សមាជិកសហគមន៍ទៅលើទិន្នន័យដែលយើងបានវិភាគរួចរាល់
ព័ន្ធសហគ្រាសប្រមូលនិងអភិរក្សក្នុងព្រៃកម្ពុជាមានយុទ្ធសាស្ត្រទីផ្សារ2ចាទី1គឺទីផ្សារថ្នាក់ជាតិទី2គឺទីផ្សារថ្នាក់ខេត្តឬតំបន់ចាទីផ្សារថ្នាក់ជាតិសហព័ន្ធយើងមានដៃគូសំខាន់ចំនួន2ទី1គឺសហគ្រាសសេដាក់ទី2គឺព្រៃធម្មជាតិយើងធ្វើការវិខ្ចប់ឲ្យប្រើស្លាកសញ្ញាឃ្មុំព្រៃដោយបានដាក់លក់នៅទីផ្សារទំនើបដូចជានៅភ្នំពេញសេដាក់និងកម្មវិធីតាំងពិព័រណ៍ផ្សេងៗចំពោះទីផ្សារថ្នាក់ខេត្តសហព័ន្ធយើងបានជំរុញឲ្យខេត្តនីមួយៗធ្វើការវិខ្ចប់ដោយប្រើស្លាកសញ្ញាផ្ទាល់ខ្លួននិងដាក់លក់ក្នុងតំបន់ឬខេត្តរបស់ខ្លួនតើតិននឹងផលិតផលឃ្មុំព្រៃគឺខ្ញុំគិតថាបច្ចុប្បន្ននេះម៉ាកនេះត្រូវបានទទួលស្គាល់ខ្លះៗហើយពីប្រជាជនខ្មែរហើយនិងពីទីផ្សារអន្តរជាតិដោយមូលហេតុថាការបង្កើតនៅនឹងរៀបចំនៅម៉ាកនេះវាជិតប្រហែលយ៉ាងចូល2ឆ្នាំហើយម៉ាកនេះមានន័យថាឆ្លុះបញ្ចាំងអំពីធម្មជាតិផងអំពីផលិតផលផងហើយអ្វីដែលសំខាន់នោះគឺគុណភាពរបស់ឃ្មុំព្រៃតាមរយៈការចូលរួមតាំងពីពណ៌បង្ហាញតាំងពីពណ៌ហើយនឹងតាមដែលដាក់លក់នៅតាមផ្សារមួយចំនួនដែលគេយកទៅប្រើប្រាស់ទៅវាមានគុណភាពអញ្ចឹងខ្ញុំចំពោះប្រជាជនដែលរស់នៅក្នុងទីក្រុងភ្នំពេញខ្ញុំគិតថាមួយចំនួនគឺគាត់ទទួលស្គាល់នៅគុណភាពហេតុអីបានជា Nature គាត់ចាប់ដៃគូជាមួយនឹងខាង CBHE ដោយយើងមើលឃើញថា CBHE ជាសហព័ន្ធឬក៏ជាសហគ្រាសគេហៅថាសមាគមអាជីវកម្មមួយដែលគ្រប់គ្រងឡើងដោយសហគមន៍ហើយពួកគាត់មានគោលបំណងក្នុងការការពារព្រៃឈើនិងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាថែមទាំងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននៅតាមជនបទអញ្ចឹងតាមរយៈផែនការទីផ្សារសំខាន់របស់គាត់ Nature នឹងធ្វើការសម្របសម្រួលនិងផ្ដល់ជាបច្ចេកទេសមួយចំនួនដូចជាពាក់ព័ន្ធនឹងផ្នែកទីផ្សារយើងនឹងធ្វើការសិក្សាស្រាវជ្រាវពាក់ព័ន្ធនឹងទីផ្សារថ្នាក់ជាតិនៅក្នុងប្រទេសកម្ពុជាទៅលើឃ្មុំព្រៃនិងធ្វើយ៉ាងណានឹងស្វែងរកនៅផលិតផលថ្មីរបស់ដែលយើងផលិតចេញពីទឹកឃ្មុំហើយនិងកមូនឃ្មុំប្រាក់ចំណេញពីការលក់ទឹកឃ្មុំរបស់សហព័ន្ធបានបែងចែកដល់សហគមន៍នីមួយៗហើយសហគមន៍នោះបានបែងចែកទៅតាមគោលការណ៍និងលក្ខន្តិកៈរៀងៗខ្លួនដោយជាទូទៅបែងចែកទៅឲ្យសហគមន៍ព្រៃឈើគណៈកម្មការនិងសមាជិកដែលគាត់ចូលរួមនិងប្រាក់តម្កល់ទុនទស្សនៈរបស់ខ្ញុំគឺថាទឹកឃ្មុំព្រៃនេះបានផ្ដល់នូវសារមួយដ៏សំខាន់ទៅដល់ការគ្រប់គ្រងធនធានព្រៃឈើក៏ដូចជាការធានានៅគុណភាពផលិតផលប្រកបដោយនិរន្តរភាពបាទជាពិសេសសម្រាប់ការអភិវឌ្ឍសហគមន៍ព្រៃឈើនៅកម្ពុជារបស់យើងនេះឯងបាទអញ្ចឹងទៅថ្ងៃអនាគតបាទគឺថាតាមរយៈដែលផលិតផលព្រៃសហគមន៍នេះគឺគាត់អាចជំរុញឲ្យកាន់តែចូលរួមបន្ថែមទៀតពីសហគមន៍មូលដ្ឋានដើម្បីជួយថែរក្សាការពារអភិរក្សព្រៃឈើរបស់គាត់ក្នុងការដកហូតយកនៅផលិតផលសម្រាប់ការបង្កើនជីវភាពរបស់គាត់ដូចជាទឹកឃ្មុំព្រៃយ៉ាងនេះអញ្ចឹងយើងមើលឃើញថាបន្ទាប់ពីគាត់បង្កើតជាសហព័ន្ធបណ្ដាញថ្នាក់ជាតិនេះឡើងគាត់ក៏បានលក់នៅផលិតផលឃ្មុំព្រៃចេញទៅនៅក្នុងថ្នាក់ជាតិហ្នឹងនៅក្នុងឆ្នាំ2010ទៅបានរហូតដល់ជាង$27,000នៅក្នុងឆ្នាំ2011នេះដែរគាត់មានផែនការសំខាន់ចំនួន3សម្រាប់ទៅឆ្នាំ2012និងទៅ2-3ឆ្នាំខាងមុខទៀតគាត់ចង់ពង្រឹងបន្ថែមទៅលើសមត្ថភាពរបស់ក្រុមផលិតទឹកឃ្មុំរបស់គាត់ធ្វើយ៉ាងណាត្រូវអនុវត្តទៅតាមសៀវភៅស្តង់ដារឃ្មុំព្រៃកម្ពុជាហើយទី2គាត់ចង់ពង្រីកផែនការបន្ថែមទៅលើផែនការទីផ្សារនៅក្នុងថ្នាក់ជាតិតាមរយៈការភ្ជាប់បណ្ដាញជាមួយនឹងដៃគូអាជីវកម្មនៅក្នុងស្រុកមួយចំនួនហើយចុងក្រោយគេក៏គាត់ចង់បង្កើតឲ្យមានទីផ្សារអន្តរជាតិគាត់អាចចាប់ផ្ដើមដំបូងជាមួយនឹងអរុនសហគ្រាសសេដាក់និង Nature ដើម្បីឲ្យមានទីផ្សារនៅជប៉ុនដំបូងគេខ្ញុំសង្ឃឹមថាសហព័ន្ធរបស់យើងចាប់ពីពេលឥឡូវរហូតដល់ថ្ងៃអនាគតសហគមន៍យើងនឹងកាន់តែរីកចម្រើនកាន់តែខ្លាំងឡើងព្រោះដោយសារតែការប្រមូលទឹកឃ្មុំព្រៃរបស់យើងកាន់តែច្រើនឡើងហើយសមាជិកយើងក៏ចេះតែមានការជឿជាក់និងទុកចិត្តមកលើសហព័ន្ធរបស់យើងហ្នឹងអញ្ចឹងសមាជិកកាន់តែកើនឡើងមួយឆ្នាំទៅមួយឆ្នាំហើយផលបានមកពីទឹកឃ្មុំព្រៃរបស់យើងកើនឡើងជារៀងរាល់ឆ្នាំអញ្ចឹងខ្ញុំសង្ឃឹមថាសម្រាប់ថ្ងៃអនាគតរបស់សហព័ន្ធនេះអាចរីកចម្រើនដល់ថ្ងៃអនាគតរហូតដល់យូរអង្វែង